ចត្តស្និកជនជាទីមេត្រីសម្រាប់ព័ត៌មាននៅពេលនេះពាក់ព័ន្ធទៅនឹងក្រសួងធនធានទឹកនិងឧតុនិយមបានចេញសេចក្តីជូនដំណឹងស្ដីពីស្ថានភាពអាកាសធាតុនៅកម្ពុជាសម្រាប់ថ្ងៃទី7ខែតុលាឆ្នាំ2023ដែលអាចនឹងមានភ្លៀងធ្លាក់២ខោយទៅបង្គួរ ក្រ <medio> សួងធនធានទឹកនិងអូតនីយមបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុនៅកម្ពុជាសម្រាប់ថ្ងៃទី7ខែតុលាឆ្នាំ2023ដែលអាចនឹងមានភ្លៀងធ្លាក់ពីខសោយទៅបង្គក់ដោយក្រសួងធនធានទឹកបានបញ្ជាក់ថាចាប់ពីថ្ងៃទី7ដល់ថ្ងៃទី9ខែតុលាឆ្នាំ2023រាជធានីភ្នំពេញនិងបណ្តាខេត្តនានាអាចមានភ្លៀងធ្លាក់នៅក្នុងកម្រិតពីខសោយទៅមធ្យមក្នុងនោះក៏មានផ្នែកខ្លះមានភ្លៀងធ្លាក់នៅក្នុងកម្រិតបង្គក់លាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ជាមួយនឹង ទំហំទឹកភ្លៀងធ្លាក់ក្រប់ដੰដាប់លើផ្ទៃដីពី50ទៅ60%អាស្រ័យដូចបានជម្រាបជូនខាងលើនេះសូមសាធារណជនមេត្តាជ្រាបជាព័ត៌មានបុរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដំជីវិតរេចរាយនិងជោគជ័យនៅទីនេះ